ទស្សនិកជនយស្វាគមន៍ជាបន្តសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិរបស់កីឡាករកម្ពុជាបាទត្រូវប៉ះជាមួយនឹងកីឡាករថៃបាទនៅក្នុងប្រភេទទម្ងន់57គីឡូក្រាមជាបន្តទៀតដែលជាគូទី3នៅក្នុងកម្មវិធី Champion ធម្មពលអ្នកប្រយុទ្ធគុណខ្មែរច្បាប់ក៏សូមជូនបាទនៅសមាជិកប្រកួតបាទរបស់កីឡាករគូមិត្តភាពអន្តរជាតិបាទដូចតទៅបង្គោលក្រហមបាទស្លៀកខោពណ៌ក្រហមទម្ងន់57គីឡូក្រាមបាត់ពិសោប្រកួតចំនួន58ដងឈ្នះ46ដងចាញ់11ដងនៅស្មារម្ដងក៏ធ្លាប់ផ្ដួលដៃគូប្រកួតឲ្យសន្លប់ចំនួន1ដងគឺជាកីឡាករមកពីក្លឹបប្រដាល់មីស្ទ័រលីគុនខ្មែរសមាគមកីឡាខេត្តសៀមរាបដែលមានគ្រូបង្ហាត់គឺលោកគ្រូមីស្ទ័រលីនិងលោកគ្រូជាសារ៉ាលោកស្រីកញ្ញាក៏សូមណែនាំឲ្យស្គាល់បង្គោលក្រហមកីឡាករគុនខ្មែរលីសូខាចំណែកបង្គោលខៀវស្លៀកខោពណ៌ខៀវទម្ងន់57គីឡូក្រាមដូចគ្នាបបិសោប្រកួតចំនួន77ដងឈ្នះ55ដងចាញ់19ដងនិងស្មើ3ដងក៏ធ្លាប់ផ្ដួលដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន15ដងលោកលោកស្រីកញ្ញាក៏សូមស្វាគមន៍ដល់វត្តមានរបស់កីឡាករមកពីប្រទេសថៃសាខុលពេជ្រគៀតមូកាបាទទស្សនិកជនជាទីមេត្រីបាទលោកនាងកំពុងទស្សនាបាទកម្មវិធីប្រដាល់បាទ Champion ធម្មពលអ្នកប្រយុទ្ធគុនខ្មែរបាទបន្តមកដល់គូមិត្តភាពអន្តរជាតិបាទរវាងកីឡាករបាទគុនខ្មែររបស់យើងត្រូវប៉ះជាមួយនឹងកីឡាករថៃបាទនៅក្នុងពេលនេះបាទកីឡាករបាទកំពុងតែធ្វើពិធីបាទថ្វាយបង្គំគ្រូបាទច្បាប់ក៏បានជម្រាបជូនបាទពីសមាជិកបាទប្រវត្តិប្រកួតបាទរបស់កីឡាករទាំងពីររួចហើយបាទកីឡាករសក់សបាទបង្គោលក្រហមនេះបាទគឺលីសុខាបាទមកពីក្លឹប Mr. Lee បាទជាកីឡាករបាទរបស់កីឡាករគុនខ្មែររបស់យើងបាញ្ញាក្តាលក្នុងការប្រកួតបាទគឺលោកឡៅស៊ីណាតបាទផ្ដល់លក្ខន្តិកៈក្នុងការប្រកួតដល់កីឡាករទាំងពីរក៏នឹងដឹកនាំការប្រកួតនេះផងដែរបាទដូច្នេះបាទកីឡាករបាទកំពុងតែត្រៀមបាទនឹងចាប់ផ្ដើមបាទទឹកទី1បាទនៅពេលនេះតែម្ដងចក្រមត្រៀមប្រុងប្រៀបប្រកួតប្រដាល់គុនខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃដែលជាគូទី3ទឹកទី1រោទ៍ 1 ការប្រកួតបាទសិរីជនបាទគូមិត្តភាពអន្តរជាតិបាទជាគូទី3នៅក្នុងកម្មវិធីទឹកទី1បង្គោលក្រហមបាលីសុខាបង្គោលខៀវបាសកលផេតបាស្ទាយសក់បាមួយយ៉ាងដែរបាសម្រាប់លីសុខាបាកូនសិស្សមកពីក្លឹបប្រដាល់មីស្ទ័រលីគុនខ្មែរបាខាងខេត្តសៀមរាបបាបង្គោលខៀវបាសកលផេតបាគៀតមូកៅបាកីឡាករមកពីប្រទេសថៃបាទអ្នកទាំងពីរបាទសុទ្ធតែធ្លាប់បាទកថាជួបបាទកីឡាករបាទបរទេសបាទរៀងខ្លួនបាទជួបសិកកីឡាករបាទលីសុខាបាទកីឡាករគុនខ្មែររបស់យើងបាទប្រកួតចុងក្រោយបាទជ្រះកីឡាករថៃបាទផ្ដួលសន្លប់បាទនៅក្នុងទឹកទី2ថែមទៀតផង
បាទដោយសារតែគេថាដំណើរការប្រកួតល្អកន្លងមកបាទលីសុខាបាទទើបគេថាបាទអ្នកគូកងបាទរៀបចំបាទជូបជើងខ្លាំងខ្លាំងបន្ថែមទៀតបាទដោយសកលពេជ្រនេះក៏មិនធម្មតាដែរបាទកីឡាករថៃរូបនេះបាទដាវចូលលបលបសម្រាប់លីសុខាបង្គោលក្រហមបាទជួយឯងបាទបាទវាយលបលបមួយមួយបាទអត់តាន់ហ៊ានសម្រុករៀងខ្លួនបាទសម្រាប់កីឡាករទាំងពីរបាទឆ្វេងតាត់ស្ដាំបាទបង្គោលក្រហមបាទលីសុខាឆ្វេងថែមទៀតរបស់សុខាតាត់ស្ដាំរបស់លីសុខាបាទតាត់ខ្ពស់ខ្ពស់បាទធាក់ឆ្វេងមួយជើងបាទរបស់លីសុខាបាទធាក់ស្ដាំរបស់លីសុខាបាទសងក្ដាប់ដៃស្ដាំវិញពីសកលផេតបាទលក្ខណៈថាតេះដៃតេះជើងគ្នាបាទមិនទាន់ហ៊ានសម្រុកភ្លាមទេបាទតាត់ជើងក្រោមរបស់បង្គោលខៀវបាទវាយស្ដាំបង្គោលក្រោមបាទតាត់ថែមមួយទៀតបាទលីសុខាបាក់កីឡាករបង្គោលក្រោមខាងកម្ពុជាចលោឆ្វេងមួយបាទសកលផេតនេះក៏មិនសូវជាចលោដែរបាទត្រូវវាយចេញបាទគឺវាយយកតែម្ដងបាទលោកឆ្វេងបាទចលោក៏ដាប់ដៃបាទតុតស្ដាំមួយទំហឹងបាទពីលីសុខាបាទស្ដាំបដៃបាទតតជើងក្រោមបាទតតស្ដាំបយូយបាទមកជើងស្ដាំបាទសងឆ្វេងវិញលឿនលឿនបាទពីលីសុខាបាទសកលភិចបាទគាត់ជៀមតេះមួយមួយមកសិនបាទអត់ទាន់ហ៊ានសម្រុកមកខ្លាំងខ្លាំងពេកទេបាទចលោឆ្វេងវាយស្ដាំរបស់បាទលីសុខាបង្គោលក្រហមបាទដល់ចូលសន្សឹមសឹមបាទញូចបន្តិចបាទញូចជើងឆ្វេងតត់ជើងក្រោមរបស់លីសុខាបាទម៉ាត់ឆ្វេងចប់ទឹកទី1ចប់ទឹកទី1ប្រដាល់គុនខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី2Round 2បាទទស្សនាការប្រកួតជាបន្តបាទទឹកទី2បាទគូមិត្តភាពអន្តរជាតិបាទដែលជាគូទី3បាទប្រចាំកម្មវិធីបាទបង្គោលក្រមបាទលីសុខាបង្គោលខៀវសកលភិចបាទតាត់ឆ្វេងរបស់លីសុខាបាទតាត់ជើងក្រោមអូយូបាទតាត់កាប់ចានឆ្វេងមួយបាទរបស់លីសុខាយ៉ាងណាក៏បាទខំរបស់បាទសកលភិចបាទតាំងជាប់មិនគេចូលគេទេតែមួយជើងនេះបាទចូលពេញល្អបាទពីលុយសុខាបាទទៅលើសកលពេជ្របាទគុំស្គៀមបន្តិចតែរឿងស្រាលបាទតត់ឆ្វេងរបស់លីសុខាបាទតត់ស្ដាំរបស់លីសុខាបាទឆ្វេងសងបាទជើងក្រោមថែមស្ដាំមួយទៀតរបស់សកលពេជ្របាទតត់រឿងខ្លួនបាទលើក្រោមលើក្រោមបាទតែលីសុខាបាទជួយសោកដោយក្តាប់ដៃបាទទៅមួយមួយបាទជើងក្រោមបាទតាត់ថែមទៀតបាទឆ្វេងនឹងស្ដាំមករបស់សកលភិចបាទលីសុខាតាត់ឆ្វេងតាត់ស្ដាំតាត់ស្ដាំរបស់លីសុខាបាទធាក់ស្ដាំរបស់លីសុខាថែមបាទម៉ាត់ឆ្វេងមួយទៀតទៅលើមុខរបស់សកលភិចបាទលីសុខាធាក់ទប់បាទធាក់ឆ្វេងទៅលើដងខ្លួនបាទបាយស្ដាំក្តាប់ដៃរបស់លីសុខាបាទទៅលើដងខ្លួនរបស់សកលភិចសកលភិចតាត់ស្ដាំតាត់ឆ្វេងមកវិញមិនដែរបាទពីបាទលីសុខាតែត្រង់នេះសកលភិចបាទបេះបានមួយដៃឆ្វេងទៅលើមុខលីសុខាបាទតាត់ស្ដាំបាទរយៈទាំងពីរនេះអត់អោបគ្នាទេបាទអត់ចូលឡាំជង្គង់ទេបាទរក្សាកម្លាតវាយពីចម្ងាយ
បាទដៃនឹងជើងបាទចេញតាត់រៀងខ្លួនបាទក្តាប់ដៃត្រង់នេះបាទដោចូលបាទវាយបថុយតែម្ដងបាទសកលភិចតាត់ជើងក្រោមទៅលើលីសុខាសុខាតាត់ជើងក្រោមវិញតាត់ស្ដាំរបស់លីសុខាបាទយ៉ាងម៉េចទៅហើយបាទជើងក្រោមបាទសកលភិចដាក់អីទេបាទសុខានឹងបន្តតាត់បាទតេះមើលគណៈចំណុចខ្សោយតែដូចជាមិនរង្គើទេបាទបាទឆ្វេងរបស់បង្គោលក្រោមបាទលីសុខាបង្គោលក្រោមម៉ាត់ឆ្វេងថែមបាទតាត់ស្ដាំវាយស្ដាំអាយ៉ាបាទឆ្លៀតឱកាសត្រង់នេះបាទលីសុខាបាទដាក់ផ្ទួនផ្ទួនបាទជើងក្រោមនឹងក្តាប់ដៃបាទថែមបន្តបន្តមកទៀតសកលពេជ្របាទដើរចូលមួយមួយតាត់ស្ដាំទៅលើលីសុខាបាទមកជើងស្ដាំវិញរបស់លីសុខាជើងក្រោមបាទទៅលើសកលពេជ្រតាត់ថែមទៀតរបស់លីសុខាបាទតាត់ស្ដាំមាត់ឆ្វេងតាត់ស្ដាំបាទកັບចានរបស់លីសុខាបាទតែតាំងឃុំជាប់បាទសម្រាប់មង្គលខៀវបាទមង្គលខៀវយូយូគាត់លួចឆ្មាក់បានមកដៃអញ្ចឹងទៅបាទទៅលើមុខរបស់មង្គលក្រហមបាទធាក់ឆ្វេងបាទលីសុខាបាទក្តាប់ដៃស្ដាំថែមឆ្វេងទៀតបាទតាត់ឆ្វេងរបស់មង្គលខៀវបាទតាត់ស្ដាំបាទរបស់លីសុខាអូយបាទលួចបានក្តាប់ដៃឆ្វេងពីបង្គោលខៀវចប់ទឹកទី2ប្រដាល់គុណខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី3រ៉ោនស្រីបាទទឹកទី3បាទសម្រាប់គូមិត្តភាពអន្តរជាតិជាគូទី3បាទបង្គោលក្រមបាទលីសុខាបង្គោលខៀវបាទសកលផេតអត់សូវលេងជង្គង់ទេបាទគូនេះពីតកឡោមកគឺសូនតែម្ដងបាទពីច្រានក្តាប់ដៃបាទនឹងជង្គង់អាយូយនេះបាទកែងឆ្វេងមួយហើយបាទបើកឆាបាទសម្រាប់លីសុខាទៅលើសកលផេតបាទតាត់ប្រាក់បើជើងបាទទល់គ្នាវិញមិញអោបជាប់បាទទើបតែអោបគ្នាជង្គង់ទេបាទនៅពេលនេះជង្គង់ឆ្វេងស្ដាំរៀងខ្លួនបាទទាំងសកលពេជ្របាទនឹងលីសុខាបាទចាប់កាច់ជ្រៀកបាទជង្គង់ឆ្វេងរបស់លីសុខាបាទរុញជង្គង់ឆ្វេងរបស់លីសុខាអញ្ញាកដាល់បបែកអើយអើយបាទទឹក3នេះបាទគឺមានក្បាច់ថ្មីថ្មីផ្លៃផ្លៃមកទៀតហើយបាទទស្សនវិជនបាញ់មិញបាទឃើញកែងបុកមួយបាទរបស់បង្គោលក្រហមបាទក៏ដូចជាការឡើងជង្គង់ផ្សេងផ្សេងបាទឆ្វេងស្ដាំតក់ស្ដាំរបស់លីសុខាបាទទៅលើសកលភេទបាទតក់ស្ដាំបាទជើងក្រោមរបស់លីសុខាបាទសកលភេទស្ទុះចូលបាទក្តាប់ដៃឆ្វេងស្ដាំតែចូលបាទជង្គង់របស់លីសុខាពេញដងខ្លួនជង្គង់ស្ដាំរបស់លីសុខាជង្គង់ឆ្វេងលីសុខាអញ្ញាកដាល់បបែកបាទអោគ្រាក៏បាទលីសុខាបាទមានឱកាសបាញ់ជង្គង់បាទចេញបានច្រើនបាទទៅលើសកលភេទបាទតាត់ឆ្វេងរបស់លីសុខាបាទជើងក្រោមរបស់បង្គោលក្របង្គោលខៀវបាទបើដូចជាមិនតាន់មានបញ្ហាទេបាទនៅរឹងមាំមកអាចតាត់អាចទប់បានបាទតាត់ឆ្វេងមួយជើងខ្ពស់ខ្ពស់របស់បង្គោលក្របាទលីសុខាបាទក្តាប់ដៃស្ដាំថែមជង្គង់ឆ្វេងនេះពេញបាទពីសកលភេទបាទសកសុខាបាទអូហូបាទលូយូលួចឆ្មាក់បានមួយក៏មិនធម្មតាដែរបាទសកលភេទនេះអាញាកដាល់បបែកបាទអញ្ចឹងលីសុខាប្រហែលបានទេបាទក្បាច់គេមួយមួយចូលមកធ្ងន់បាទតាត់ឆ្វេងរបស់លីសុខាបង្គោលក្រមតាត់ឆ្វេងថែមបាទជើងក្រមបាទអូយបាទពុះកែងស្ដាំបាទសំណាងណាស់បាទសកលភេទគាត់គេចផុតត្រាក់ឆ្វេងរបស់លីសុខាថែមបាទសកលភេទគាត់ចេះតែដើរចូលពេកលីសុខាធាក់ទប់បាទស្ដាំក្តាប់ដៃថែមឆ្វេងនេះពេញតែម្ដងបាទពីសកលភេទទៅលើមុខលីសុខា
ជើងជាប់អញ្ញាកដាល់បំបែងបាទសំទុះក្នុងការវិលលុកបាទក្នុងទឹកទី3នេះបាទគឺកាន់តែខ្លាំងឡើងហើយបាទសម្រាប់កីឡាករទាំងពីរបាទសកលភេសទូចូលបាទកណ្ដាប់ដៃស្ដាំរបស់លីសុខាបាទចាំទទួលថែមស្វែងចូលដងខ្លួនតាត់ស្វែងថែមរបស់លីសុខាស្ដាំមកជើងថែមទៀតបាទសកលភេសទូចូលចាប់អោបអត់បានជង្គង់ទេអញ្ញាកដាល់បំបែងបាទយ៉ាងណាក៏លីសុខាបាទជួយចំចេញក្បាច់បាទតាមដែលអាចធ្វើបានបាទកែងឆ្វេងបាទទៅមុខទៀតហើយបាទចប់ទឹកទី3ចប់ទឹកទី3ប្រដាល់គុនខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃដែលជាគូទី3ទឹកទី4 Round 4បាទទស្សនាការប្រកួតជាបន្តទៀតបាទឈានចូលដល់ទឹកទី4ហើយបាទសម្រាប់គូមិត្តភាពអន្តរជាតិបាទកម្ពុជាថៃបាទមើលទៅរឹងតាន់ដូចគ្នាបាទអ្នកទាំងពីរនេះបាទមើលទៅមិនងាយស្លាប់ទេបាទពេញ5ទឹកទៀតហើយបាទគូនេះបាទជង្គង់ឆ្វេងបាទទាត់ឆ្វេងកៃស្ដាប់មួយបាទរបស់បង្គុលក្រមបាទលីសុខាបាទកីឡាករមកពីក្លឹបបាទមីស្ទ័រលីគុនខ្មែរខាងខេត្តសៀមរាបបាទកីឡាករបាទបង្គុលឃីវបាទសកលភេទបាទមកពីថៃបាទកណ្ដាប់ដៃស្ដាំរបស់បង្គុលក្រមតតជើងក្រមបាទរបស់បង្គុលក្រមបាទកណ្ដាប់ដៃឆ្វេងបាទជង្គង់ស្ដាំរបស់លីសុខាអាញាកដាល់បំបែកបាទទឹកទី3មិញមិញបាទសំទុះក្នុងការវាចិញ្ចច្រើនដូចគ្នាបាទតតស្ដាំបាទធាក់ឆ្វេងបាទជង្គង់បាទជង្គង់ឆ្វេងរបស់បុគ្គលក្រមបាទលីសុខាលីសុខានេះបាទគឺគាត់វាយមួយមួយបាទគឺគាត់ដឹងសមត្ថភាពថាមិនអាចសម្រុកបានខ្លាំងទេបាទមួយមួយគឺរកសំសំកម្លាំងមកដល់ទឹក5បាទជួយការសម្រុកខ្លាំងពេកបាទឲ្យអូយបាទតតផ្ទួនផ្ទួនបាទជើងក្រមបុគ្គលគេបាទស្រុតទៅតែម្ដងអញ្ញាកណ្ដាលរាប់4ប្រហែលជាមិនអាចក្រោកទេបាទ6 6 7 8 9បាទរាប់ដល់10បង្គុលឃីវបាទគឺមិនអាចបន្តការប្រកួតបានទេបាទជើងក្រោមបាទបន្តិចទៀតបាទរូបភាពយឺតបង្ហាញជូនឆ្វេងមួយបាទកន្លែងនេះគឺមួយជើងនេះគឺទន់តែម្ដងតែមុននឹងដល់កន្លែងនេះបាទគឺមានការទាត់ជួយច្រើនហោហែបាទទើបធ្វើឲ្យបង្គុលឃីវបាទកលៈជង្គង់នេះមិនអាចតស៊ូទៅមុខបានទេបាទពីរាប់វការតាត់បាទដូចជម្រាបជូនបងប្អូននឹងតាត់តាំងតពីទឹកទី1តាត់តាំងតពីទឹកទី1បាទរហូតមកដល់ទឹកទី4នេះបាទទើបបង្គុលឃីវបាទគឺគាត់មិនអាចបាទបន្តការប្រកួតបានបាទត្រង់នេះបាទមុនមកដល់កន្លែងមកជើងនេះគឺតាត់មួយហើយបាទអញ្ចឹងមួយទៀតក៏ទុនស្រត់តែម្ដងបាទសកលភេទយ៉ាងណាក៏អបអសាទរដល់បាទលីសុខាបាទកូនសិស្សមកពីក្លឹបប្រដាល់បាទមីស្ទ័រលីគុនខ្មែរខាងខេត្តសៀមរាបបាទធ្វើបានល្អបាទក្នុងការប្រកួតនេះបង្គុលក្រហមកីឡាករលីសុខាឈ្នះកីឡាករបង្គុលខៀវដោយកីឡាករបង្គុលខៀវសាគុលភេងបោះបង់ការប្រកួតនៅក្នុងទឹកទី4